ចិននិងសង្ហបរិយនឹងធ្វើសមយុទ្ធកងតបជើងទឹករួមគ្នាជាលើកដំបូងតើសមយុទ្ធកងតបជើងទឹកនេះនឹងមានកងកម្លាំងអ្វីខ្លះចូលរួមហើយថាតើនឹងផ្ដល់ផលប្រយោជន៍អ្វីដល់ប្រទេសទាំងពីរជាបន្តសូមទទួលជ្រាបសេចក្តីរាយការណ៍ទាំងស្រុងចិននិងសង្ហបរិយនឹងធ្វើសមយុទ្ធកងតបជើងទឹករួមគ្នានៅជិតទីក្រុងចាន់ចាំងខេត្តខ្វាងតុងភាគខាងត្បូងប្រទេសចិននេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃទី29ខែសីហាឆ្នាំ2024កងកម្លាំងដែលចូលរួមរួមមាននាវាចម្បាំងដឹកនាំដោយមីស៊ីលសានយ៉ានិងនាវាបោសម្អាតមីនហ៊ីជៀនរបស់ប្រទេសចិននិងកប៉ាល់ចម្បាំងលេខ72របស់កងទ័ពជើងទឹកសង្ហបុរីដែលបានប្រមូលផ្តុំគ្នានៅថ្ងៃប្រហ័សនៅកំពង់ផែយោធាក្នុងទីក្រុងសៀនចាំងសមយុទ្ធ China Singapore Axis Cooperation 2022នេះគឺជាសមយុទ្ធទ្វេភាគីលើកដំបូងរវាងកងទ័ពជើងទឹកចិននិងសង្ហបុរីដែលធ្វើឡើងនៅក្នុងប្រទេសចិនក្នុងអំឡុងពេលនៃព្រឹត្តិការណ៍នេះភាគីទាំងពីរនឹងធ្វើការផ្លាស់ប្តូរវិជ្ជាជីវៈនិងការវឹកវើលើប្រធានបទដែលគ្របដណ្ដប់លើវិធានការប្រឆាំងនឹងមីនការជួយសង្គ្រោះនាវាមួយទឹកការវាយប្រហាររួមគ្នាប្រតិបត្តិការបំពេញបន្ថែមការស្វែងរកការជួយសង្គ្រោះនិងការត្រួតពិនិត្យសមយុទ្ធនេះត្រូវបានរំពឹងថានឹងពង្រឹងយន្តការទៀងទាត់សម្រាប់កងទ័ពជើងទឹកនៃប្រទេសចិននិងសង្ហបុរីដើម្បីធ្វើជាម្ចាស់ផ្ទះសមយុទ្ធរួមគ្នាជារៀងរាល់ឆ្នាំ